ខ្ញុំសួរខ្ញុំបាទឈ្មោះឈៀងសុកអូនជាប្រធានមណ្ឌលសុខភាពថ្មព្រែចំពោះស្ត្រីដែលរងនៅអំពើហឹង្សាពេលមកមណ្ឌលសុខភាពយើងត្រូវធ្វើការពិនិត្យគាត់និងព្យាបាលហើយចំពោះបញ្ហាសម្លៀកបំពាក់ដែលតម្រូវឲ្យធ្វើកសោបច្ច័យគឺយើងត្រូវបញ្ជូនគាត់ទៅមន្ទីរពេទ្យបង្អែកខែហើយផុសតាងមួយទៀតដែលពាក់ព័ន្ធទៅនឹងប៉ូលីសគឺយើងអាចជាប់ជាមួយនឹងកសោបច្ច័យនេះបានពោះបញ្ហាបងប្រាក់បាទគឺយើងបងទៅតាមតម្លៃសេវារបស់មណ្ឌលសុខភាពប៉ុន្តែបើសិនជាអ្នកជំងឺក៏មានបានក្រីក្រគឺយើងលើកលែងថ្លៃក៏ដើម្បីបានផុសតាងសម្រាប់ដំទេជនរងគ្រោះយើងត្រូវសហការជាមួយនឹងប៉ូលីសដែលភ្ជាប់ជាមួយនៅកសោបច្ច័យរបស់វេជ្ជបណ្ឌិតបាទ